នោះប្រុស5ប្រភេទសាវ៉ាណាដាច់ខាតកំជ្រឹះជាគូនោះប្រុសទាំង5ប្រភេទនេះភាកច្រើនសាវ៉ាណាបើមានដៃគូជីវិតពួកគេមិនងាយស្មោះមួយនឹងមួយឡើយតែងតែធ្វើឲ្យប្រពន្ធកូនទឹកភ្នែកព្រោះតែការផិតក្បត់របស់ពួកគេយ៉ាងណាមិញមុននឹងជ្រើសយកនរណាម្នាក់ជាគូស្រីស្រីគួរតែមើលមុខមើលក្រោយហើយពិចារណាឲ្យបានល្អិតល្អន់កុំឲ្យស្ដាយក្រោយទៅថ្ងៃមុខទី1នោះប្រុសមិនធ្លាប់លំបាកបរោះដែលមានសុភមង្គលក្នុងវ័យក្មេងកើតមកជាកូនអ្នកមានជីវិតសនុកសុខស្រួលមានសេរីភាពដើរលេងសប្បាយរាល់ថ្ងៃមិនដែលលំបាកសោះនោះប្រុសបែបនេះច្បាស់ជាមិនសូវឲ្យតម្លៃលើសេចក្តីសុខនិងសុភមង្គលជីវិតគូឡើយដូច្នេះហើយមនុស្សប្រភេទនេះក្នុងអាពាហ៍ពិពាហ៍ទំនាក់ទំនងច្បាស់ជាមិនអាចធ្វើជាប្តីល្អបានឡើយពួកគេតែងតែធ្លាប់ត្រូវបានគេបម្រើនិងមើលថែពីអ្នកដទៃដូច្នេះពួកគេមិនដែលខ្វល់ពីអ្នកដទៃឡើយបើជួបនឹងការលំបាកពួកគេនឹងចោះចាញ់យ៉ាងឆាប់រហ័សដោយគ្មានឆន្ទៈតស៊ូទៅមុខទេទី2នោះប្រុសមានមន្តស្នេហ៍បរោះតែមានទម្លាប់ចាយចង់ចូលចិត្តលេងល្បែងស្នេហាព្រោះតែមន្តស្នេហ៍របស់ពួកគេតែងតែមានមនុស្សស្រីដេញតាមជានិច្ចប្តីប្រភេទនេះនឹងមិនបោះបង់ចោលចំណង់ចំណូលចិត្តរបស់ខ្លួនឡើយហើយតែងតែចាយចង់ស្រីស្រីគ្រប់កន្លែងភ្លេចថាខ្លួនមានប្រពន្ធកូនពួកគេតែងតែយកឈ្នះចិត្តស្រីដើម្បីបំពេញភារស្រីឃ្លានតណ្ហារបស់ពួកគេទី3មនុស្សប្រុសដែលមើលទៅពូកែរកលុយមនុស្សប្រុសហាក់មានមុខមាត់ស្រស់ស្អាតត្រូវបានមនុស្សស្រីចាប់អារម្មណ៍ម្យ៉ាងវិញទៀតបរិសង្ហាតែងតែយកចិត្តទុកដាក់លើរូបរាងរបស់ពួកគេទើបត្រូវបាននារីៗជាច្រើនប្រាថ្នាចង់បានបរិសដែលមានសម្រស់ស្អាតប៉ុន្តែពូកែរកលុយគឺជាគោលដៅរបស់មនុស្សស្រីជាច្រើនដូច្នេះវាពិតជាពិបាកណាស់សម្រាប់ពួកគេក្នុងការរក្សាភាពស្មោះត្រង់និងប្រពន្ធកូនខ្លួនចង់មិនចង់តែងតែមានស្រីខាងក្រៅទី4មនុស្សប្រុសដែលតែងតែនិយាយស៊ីនំឲ្យលុយក្នុងនាមជាភរិយារបស់បុរសប្រភេទនេះស្ត្រីត្រូវតែព្រមទទួលស្គាល់នូវគំនិតអាត្មានិយមរបស់ពួកគេជាពិសេសពួកគេចាត់ទុកការផិតក្បត់ជារឿងធម្មតាហើយប្រពន្ធរបស់ពួកគេនឹងត្រូវទទួលយកនេះជាទម្លាប់របស់ពួកគេនោះស្រីគួរតែនៅឲ្យឆ្ងាយពីបុរសប្រភេទនេះបើមិនចង់រងទុក្ខមួយជីវិតទី5មនុស្សប្រុសវក់វីនិងលបែងស៊ីសងខ្សែគ្រឿងស្រវឹងបរោះដែលចូលចិត្តការផឹកស៊ីសបាយប្រព្រឹត្តលបែងស៊ីសងជៀសមិនផុតពីការលបួងខាងក្រៅណាស់ពេលអារម្មណ៍មិនល្អក៏ចេញក្រៅស៊ីផឹកពេលអត់សបាយចិត្តច្បាស់ជាទប់ចិត្តមិនបានពេលត្រូវមិត្តភ័ក្តិពងវក់ទម្លាប់អាក្រក់នេះនឹងធ្វើឲ្យបរោះធ្វេសប្រហែសភ្លេចប្រពន្ធកូនផ្លាស់ប្ដូរចរិតលែងគិតគូរដល់គ្រួសារជាមិនខានបាទលោកអ្នកនាងប្រិយមិត្តស្ដាប់ជាទីមេត្រីនេះគឺជាមនុស្សប្រុស5ប្រភេទដែលមានភាពសវាបំផុតដែលខាតកំជ្រឹះជាគូជីវិតឲ្យសោះបើមិនចង់ខកចិត្តអរគុណសម្រាប់ការទស្សនាវីដេអូនេះដល់ចប់កុំភ្លេចជួយចុច Like ជួយ Subscribe ដើម្បីទទួលបាននូវវីដេអូថ្មីៗពី Channel ជួយចិត្តតាន់ពេលវេលា